បាទសូមគោរពជម្រាបសួរប្រិមិត្តដែលកំពុងតាមដានការផ្សាយផ្ទាល់របស់ក្រុមការងារ Fox News បាទគឺគណៈពេលក្នុងការជួយក្នុងកំពុងធ្វើរកយេការបាទតែតាមរដ្ឋផ្លូវបាទទទួលកັບសោតែប្រិមិត្តបាទគឺករណីគ្រោះថ្នាក់ចរាចរណ៍ដែលបង្កឡើងរវាង Pass App ហើយនិង Motor បាទមួយជ្រឿងដែលបណ្ដាលឲ្យបុរសបាទ2 3ណាគឺរងរបួសស្រាលបាទរត់ដែរលាត់ជើងហើយ Motor រងការខូចខាតយ៉ាងខ្លាំងណាស់ហើយព្រមទាំង Pass App មួយជ្រឿងគឺរងការខូចខាតបាទយ៉ាងខ្លាំងប្រិមិត្តបាទអានោះមកថតឡានគាត់អូអានេះគាត់ក្នុងណាមិនហុំថតទេខ្ញុំអត់ចោះមកទេខ្ញុំធ្វើសកម្មភាពដាក់ពីដាក់ឲ្យដេញចែកទៅទៅដេញចែកទៅតែខ្ញុំទៅខ្ញុំអត់ទៅមកថតឡានខ្ញុំអត់ទៅហើយទៀមទៀមគេថតអាឡូហ្នឹងត្រាំបាទឲ្យខ្លួនឯងធ្វើបាបខ្លួនឯងបាទបាទត្រាំបាទឲ្យបាទបាទបាទរាជរដ្ឋឯងគូស្រាលដែរតាមប្រិមិត្តនេះគឺជាករណីគ្រោះថ្នាក់ចរាចរណ៍ដែលបង្កឡើងរវាង Pass App បាទ Pass App ហើយនឹង Motor បាទ Motor គ្រឿងឯងឡើងគឺ Pass App ក៏រងការខូចខាតយ៉ាងខ្លាំងមែនបាទនៅទីតាំងកន្លែងកើតហេតុហ្នឹងដែលស្ថិតនៅបាទស្ថិតនៅតាម100ផ្លូវវិមានឆ្នះឆ្នះបាទទូមុខសាលាក្រេបតលតំឡងដែលស្ថិតក្នុងសង្កាត់សំរងក្រមខណ្ឌពោធិ៍សែនជ័យបាទរៀបរៀងពេញហើយនេះគឺជាទិដ្ឋភាពដែលជាទិដ្ឋភាពរបស់ក្រុមការងារយើងខ្ញុំកំពុងធ្វើសកម្មភាពនៃការផ្ទាល់បាទចេញពីបរិវេណទីតាំងកន្លែងកើតហេតុនឹងតាមដងពេលមិត្តបាទហើយនេះគឺជាម៉ូតូបាទរបស់ជនក្នុងគ្រួបាទមិនសុំគឺសាមតផងហើយសូមជាស្រ័យរសារមេបាទមេភ្លៀងបាទមេភ្លៀងហើយបាទជាស្រ័យផងហើយសូមបញ្ជាក់បាទអរគុណច្រើនមែនទេបាទប្រិមិត្តរកការតាមដានទស្សនាដោយការគ្រប់គ្រងរកការផ្សាយផ្ទាល់របស់ Page Post News បាទឥឡូវគឺគណៈពេលនេះក្រុមការងារយើងខ្ញុំសូមបញ្ចប់បាទការឡាយត្រឹមតែប៉ុណ្ណេះប្រិមិត្តរកការតាមដានទស្សនាអរគុណច្រើនរកការតាមដានទស្សនា